you do me a favor សំពឹងលោកជួយធ្វើការខ្ញុំមួយបានទេ Would you do me a favor ខ្ញុំពឹងលោកតើលោកអាចជួយធ្វើការងាររឿងមួយឲ្យខ្ញុំបានទេ B គេថា I would if I could ណា I would if I could មានន័យថាម៉េចបើអាចជួយបានខ្ញុំនឹងជួយ I would if I could មានន័យថាបើអាចជួយបានខ្ញុំនឹងជួយអញ្ចឹងបើអាចធ្វើបានខ្ញុំចេះតែជួយហើយណាភាសាខ្មែរយើងគេនិយាយអញ្ចឹងបើអាចធ្វើបានខ្ញុំចេះធ្វើហើយ I would if I could Ok សួស្តីបងប្អូនប្រិយមិត្ត Area នៅភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយកការសន្ទនាអង់គ្លេសឆាប់ចេះនិយាយជា clear មួយដែលពាក់ព័ន្ធជាមួយនឹងការសន្ទនាឲ្យបងប្អូនព្យាយាមតន្ទិញព្យាយាមអានវាឲ្យវាថ្នឹកមាត់ឲ្យវារត់មាត់ទៅដើម្បីឲ្យឆាប់ចាំពាក្យទាំងអស់នេះណាបងប្អូនបាទអូខេអញ្ចឹង clear នឹងមានអីខ្លះបងប្អូនមកមើលតែម្ដងអូខេដូចទី1គឺថា Would you please do me a favor ណា Would you please do me a favor A គេស៊ូ B ថាម៉េចបាទស៊ូថាអត់ទៅបាទលោកជួយធ្វើការឲ្យខ្ញុំមួយបានទេ Would you please do me a favor ពាក្យថាការងារហ្នឹងគឺពាក្យ favor កិច្ចការបងប្អូន Would you please do me a favor តើអ្នកឯងជួយធ្វើការងាររឿងមួយឲ្យខ្ញុំបានទេបាទសួរហើយបាន B គេថា Glad to What is it Glad to What is it Glad to What is it ប្រែខ្មែរថារីករាយនឹងធ្វើជានិច្ចការងារអ្វីទៅ Glad to មានន័យថារីករាយណាខ្ញុំរីករាយនឹងទទួលធ្វើការងារហ្នឹងតែការងារអីទៅ What is it ការងារអីបាន A គេថា Please help me move this wooden box to the corner ណា Please help me move this wooden box to the corner មានន័យថាម៉េចបងប្អូនបាទមានន័យថាសូមជួយរំកិលណារំកិលហឹបឈើអានេះហឹបឈើបងប្អូនបាទអញ្ចឹងពាក្យ wooden box មានន័យថាហឹបឈើណាសូមជួយរំកិលហឹបឈើនេះទៅគៀនណា to the corner ទៅគៀនឲ្យខ្ញុំបន្តិចណា Please help me move this wooden box to the corner សូមជួយរំកិលហឹបឈើនេះទៅគៀនឲ្យខ្ញុំបន្តិចមកទៅគៀនគឺ corner ទៅគៀនទៅជ្រុងណាអញ្ចឹង please help me move this wooden box to the corner បាន B គេឆ្លើយថាម៉េច Okay let's go Okay let's go Okay let's go មានន័យថាម៉េចល្អទៅអញ្ចឹង Okay មានន័យថាមានអីទៅអញ្ចឹង let's go ទៅអញ្ចឹងបាន A គេនិយាយថាម៉េចទៀតបងប្អូន Thanks a lot អរគុណច្រើនណា Thanks a lot អរគុណច្រើន It's very kind of you It's very kind of you មានន័យថាអរគុណច្រើនហើយណាពិសេសគឺសន្តានចិត្តដ៏ល្អរបស់លោក It's very kind of you kind មានន័យទឹកចិត្តល្អសន្តានចិត្តល្អ Thanks a lot អរគុណច្រើនណា It's very kind of you អរគុណសម្រាប់ទឹកចិត្តដ៏ល្អរបស់លោកបាទបាន B គេថា not at all ណា not at all ប្រែថាមិនអីទេគ្នាឯងតា not at all មិនអីទេគ្នាឯងតាបាទហើយបានបន្ទាប់មកទៀត A គេសួរថា Can you help me Can you help me Can you help me មានន័យថាខ្ញុំសូមពឹងលោកបន្តិចបានទេបាទ Can you help me ខ្ញុំសូមពឹងលោកបន្តិចបានទេបាទបាន B គេថាពឹងបានតែហាមពាក្យខ្ញុំនិយាយលេងណាបងប្អូនបាទ Can you help me ខ្ញុំសូមពឹងលោកបន្តិចបានទេបាទB គេថា certainly បាទបានមានអីបានដែរ certainly បានមានអីចង់ពឹងរឿងអីបាន A គេថា How can I get to the hospital ណា How can I get to the hospital How can I get to the hospital តើខ្ញុំទៅដោយវិធីណាដើម្បីទៅដល់ទីពេទ្យមានន័យថាHow can I get to the hospital ខ្ញុំទៅដើម្បីទៅដល់ពេទ្យខ្ញុំត្រូវជិះតាមផ្លូវណាត្រូវទៅតាមផ្លូវណាទៅដោយរបៀបណាអីចឹងណាបងប្អូនអញ្ចឹង B គេឆ្លើយថា Take a bus number 109 it will take you there Take a bus number 109 it will take you there មានន័យថាម៉េចឯងជិះរថ
រថយន្តក្រុងលេខ109ទៅ take a bus បែរជិះរថយន្តក្រុងលេខ109ទៅវាឡាននឹងជួននេះឯងទៅដល់ទីហ្នឹង it will take you there មានន័យថានឹងឡាននឹងជួននេះឯងទៅដល់ទីហ្នឹងអញ្ចឹងពាក្យថាជួនហ្នឹងគឺអង់គ្លេស take ណា I take my family to Kampot មានន័យថាខ្ញុំជូនគ្រួសាររបស់ខ្ញុំទៅកំពតទៅ I take my family to the airport ខ្ញុំជូនគ្រួសាររបស់ខ្ញុំទៅពលានយន្តហោះអញ្ចឹង take មានន័យថានាំឬក៏ជូនណាបងប្អូនបាទបន្តមកទៀត OIC how long will it take ណា OIC how long will it take មានន័យថាម៉េចបងប្អូនបាទ Oh you lie ណា OIC ហ្នឹង Oh you lie how long will it take អញ្ចឹងអាផ្លូវទៅមន្ទីរពេទ្យហ្នឹងត្រូវចំណាយប្រហែលអាចជិះឡានភ្លើងមិញជិះរថយន្តក្រុងមិញត្រូវចំណាយពេលប្រហែលបាន B គេថា about 10 minutes ណា about 10 minutes ប្រហែល10នាទីតាប្រហែល10នាទីតា about 10 minutes ប្រហែលជា10នាទីទៅដល់ហើយបាន A គេថា thank you អរគុណច្រើនអរគុណលោកហើយណា thank you អរគុណលោកហើយ B គេថា don't mention it ណា don't mention it មានន័យថាមិនអីទេ mention មានន័យថាលើកឡើងណា don't mention it អូមិនបាច់និយាយទេមិនអីទេប៉ុណ្ណឹងបាន A ក៏សួរទៀតថា would you do me a favor អានេះអូខេមិញគឺបានរួចហើយណាបងប្អូនអូខេអានេះ clear មួយទៀតមានន័យថា would you do me a favor សូមពឹងលោកជួយធ្វើការខ្ញុំមួយបានទេ would you do me a favor ខ្ញុំពឹងលោកតើលោកអាចជួយធ្វើការងាររឿងមួយឲ្យខ្ញុំបានទេ B គេថា I would if I could ណា I would if I could មានន័យថាម៉េចបើអាចជួយបានខ្ញុំនឹងជួយ I would if I could មានន័យថាបើអាចជួយបានខ្ញុំនឹងជួយអញ្ចឹងបើអាចធ្វើបានខ្ញុំចេះតែជួយហើយណាភាសាខ្មែរយើងគេនិយាយអញ្ចឹងបើអាចធ្វើបានខ្ញុំចេះធ្វើហើយ I would if I could បាទបានគេថា would you please call a taxi for me ណា would you please call a taxi for me would you please call a taxi for me មានន័យថាម៉េចលោកអាចជួយហៅតាក់ស៊ីឲ្យខ្ញុំមួយផងបានទេ would you please call me a taxi for me លោកអាច call ហៅអាចទេហៅតាក់ស៊ីឲ្យខ្ញុំបានទេខ្ញុំអត់ទូរស័ព្ទអស់លុយអញ្ចឹងទៅបាន B គេថា certainly with pleasure មានន័យថាហៅតាក់ស៊ីថៃមិនបានណាថៃមិនបានបាទតែហៅតាក់ស៊ីថៃមិនបានបាទ certainly with pleasure បាទ certainly with pleasure ហៅតាក់ស៊ីថៃមិនបានបាទបាន A គេថា oh thank you very much មានន័យថាម៉េចអូអរគុណច្រើនហើយណាបាទបាន B ថា not at all មិនបាច់អរគុណអីទេណាមានន័យអាពាក្យហ្នឹងបើយើងនិយាយរៀងកំហុកមានន័យថាវាក្រោតក្រៀតណា not at all មានន័យថាអីទេអាហ្នឹងលក្ខណៈដូចយើងប្រើជាមួយពូម៉ាអ្នកស្គាល់គ្នាស្និទ្ធអញ្ចឹង not at all អីទេអាបាច់គុណស្រ័យទេណា not at all បាទអូខេអញ្ចឹងclear ដែលខ្ញុំយកមកចែកជូនបងប្អូនពាក់ព័ន្ធជាមួយនឹងការសន្ទនាភាសាអង់គ្លេសមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនយកទៅប្រើប្រាស់ហើយព្យាយាមអានព្យាយាមទន្ទិញ clear ទាំងអស់ហ្នឹងទៅគឺនឹងពូកែហើយបើសិនមកបងប្អូនមានបំណងដើម្បីឲ្យខ្ញុំបរៀន clear អីទៀតបងប្អូនអាច comment ពីក្រោមវីដេអូមកខ្ញុំនឹងព្យាយាមស្វែងរកចំណេះដឹងភាសាអង់គ្លេសមកបរៀនបងប្អូនបាទអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ